រីសខណ្ឌដង្កោបារិទ្ធនីភ្នំពេញបាទជាមួយនឹងករណីបាទចរាចរណ៍បាទម៉ូតូពីរគ្រឿងបុកបាទប្រលាក់នេះយ៉ាងពេញទំហឹងតែម្ដងបាទដែលបណ្ដាលឲ្យជនរងគ្រោះម្នាក់បាទរងរបួសបាទធ្ងន់ធ្ងរបាទបាទសន្លប់នៅនឹងកន្លែងកើតហេតុផ្ទាល់តែម្ដងបាទប្រិមត្តទស្សនិកជនហើយចំណែកម្នាក់ទៀតបាទគឺបានស្លាប់បាត់បង់ជីវិតទៅហើយបាទយើងទទួលបានព័ត៌មានបឋមពីប្រជាពលរដ្ឋដែលបានផ្ដល់ព័ត៌មានមកខាងក្រុមការងារយើងគឺបាទបាទធ្វើការចុះមកដល់ទីតាំងកន្លែងកើតហេតុហ្នឹងគឺបាទមុនពេលដែលរថយន្តសង្គ្រោះមិនទាន់ដឹកយន្តរងគ្រោះយកទៅសង្គ្រោះនៅមន្ទីរពេទ្យបាត់ទៅហើយចំណែកជនរងគ្រោះដែលបាត់បង់ជីវិតបាទត្រូវយន្ត clinic បាទដឹកយកទៅបាទតំណែងតំណងទៅសាច់ញាតិបាទដឹកយកទៅបានហើយប្រិមត្តទស្សនិកជននៅឡាយតែបាទកន្លែងនេះគឺថានៅសល់តែបំណែកបាទម៉ូតូរងការខូចខាតស្ទើរតែទាំងស្រុងបាទចំនួន2គ្រឿងបាទខ្ញុំបាទសូមបញ្ជាក់ផងដែរថាហេតុការណ៍នេះគឺបានកើតឡើងនៅគណៈអេវេលីម៉ោង 9:05 នាទីបាទយប់ថ្ងៃទី19ខែឧសភាឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវ50ម៉ែត្រដែលប្រិមត្តទស្សនិកជនបាទជាមួយនឹងម៉ូតូ2គ្រឿងជាប្រភេទម៉ូតូអាត្រីមសង2021បាទបុកជាមួយនឹងម៉ូតូបាទម៉ាក់វីតបាទពណ៌ខ្មៅ1គ្រឿងបាទខ្ទេចតែម្ដងមួយកំណាត់មុខអាប្រិមត្តទស្សនិកជនបាទយើងឃើញហើយបាទបំណែកមួយកំណាត់មុខខ្ទេចតែម្ដងបាទហើយចំណែកជនរងគ្រោះដែលជាម្ចាស់ម៉ូតូនោះគឺយើងទទួលបានព័ត៌មានបឋមមុនពេលដែលយើងមិនទាន់មកដល់ណាប្រិមត្តបាទបាទស្លាប់បាត់បង់ជីវិតម្នាក់ហើយចំណែកម្នាក់ទៀតគឺរងរបួសធ្ងន់បាទស្លប់នៅនឹងកន្លែងកើតហេតុបាទត្រូវបានរថយន្តសង្គ្រោះមិនទាន់ដឹកទៅសង្គ្រោះមិនទាន់ហើយចំណែកមួយទៀតគឺត្រូវរថយន្តបាទដឹកយកបកលជូនទៅដល់សាច់ញាតិរបស់ពងគាត់ណាប្រិមត្តទស្សនិកជនបាទបងឃើញមានហេតុការណ៍នឹងនៅឡើយទេបងបាទបាទស្លាប់តែមួយបងស្លាប់តែមួយបាទប្រិមត្តយើងឃើញជាមួយនឹងស្លាកលេខម៉ូតូបាទត្រីមសង2021គឺជាប្រភេទម៉ូតូត្រីមសង4ខ្មៅប្រភេទស្លាកលេខព្រៃវែងបាទ1T8694 1T8694បាទអានេះមុខគឺមុខគុំមុខបាទប្រិមត្តយើងឃើញហើយបំណែកម៉ូតូគឺខ្ទេចតែម្ដងបាទខ្ទេចតែម្ដងនេះប្រិមត្តយើងឃើញហើយបាទតិចតែម្ដងមកប្រិមិត្តប្រិមិត្តយើងឃើញហ្នឹងបាក់តិចបាទហើយសូមបីតែមនុស្សសួរថាឲ្យគ្នារស់យ៉ាងម៉េចប្រិមិត្តនេះឃើញហ្នឹងបាទបាក់បាទចំពោះបែកកំបាំងតិចបាទមើលស្ទើរតែលេងស្គាល់ណាប្រិមិត្តទៅទានអ្នកជឿនបាទសូមជួយ share ទាំងអស់គ្នាប្រិមិត្តណាបាទបាទហើយចំណែកម៉ូតូមួយទៀតនេះគឺជាប្រភេទម៉ូតូ Beat បាទពណ៌ខ្មៅយើងមិនដឹងថា model ឆ្នាំ2000ប្រហែលទេដូចជា023ម៉ូតូនេះបាទម៉ូតូ Beat នេះបាទគឺតិចឲ្យលួយវល់តែម្ដងផ្នែកខាងមុខបាទប្រិមិត្តមិនដឹងថាប្រកបបើកលបឿនបាទកុងទ័របានទេប្រិមត្តយើងបងមិន120ក៏110ឬក៏100ទេគឺ80ទេបាទលបឿនគឺបើកកប់តែម្ដងបាទប្រិមត្តហ្នឹងហើយបើកកប់យើងឃើញស្ថានភាពបាទបំណែកម៉ូតូគឺរាយប៉ាយពេញផ្លូវតែម្ដងបាទហើយនេះជាពាក់មួកសុវត្ថិភាពបាទប្រិមត្តមុខទៀតដល់ទៀតបាទយើងឃើញថាក្នុងស្ថានភាពការបើកបបគាត់ហើយគឺគាត់បើកលឿនខ្លាំងប្រិមត្តហើយចំណែកម៉ូតូ Beat គឺជាផ្លាកលេខម៉ូតូគឺផ្លាកលេខម៉ូតូបាទកណ្ដាល1 AR បាទកណ្ដាល1 AR បាទ0972បាទប្រិមត្តខ្ញុំបាទសូមបញ្ជាក់ផងដែរថាហេតុការណ៍នេះគឺបានកើតឡើងនៅគណៈអវេលីបាទយើងទទួលបានព័ត៌មានបឋមណាប្រិមត្តណាយើងទទួលបានតាំងពីម៉ោង 8:55 នាទីប៉ុន្តែក្រុមការងារយើងចុះមកដល់នេះគឺបាទម៉ោង9ជាងទៅហើយប្រិមត្តឡានពេទ្យគាត់បានដឹកជនរងគ្រោះបាទយកទៅបាទសុខកំណត់របស់ផងគាត់ដែរដែលយើងទទួលបានព័ត៌មានបឋមពីជាប្រវត្តិនៅកន្លែងកើតហេតុបាទហើយចំណែកម្នាក់ទៀតគឺគាត់បានបាត់បង់អាយុជីវិតទៅហើយប្រិមិត្តបាទយើងបាទចូលរួមមកចែករំលែកទុកអំពីក្រុមជពុះគ្រូសាននេះសពផងដែរហើយកំឡុងជំនាញសមត្ថកិច្ចប្រចាំការនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសកាត់បាទប្រិយសរលោកបានមកដល់ធ្វើការវោហវែងហើយរឹតដល់ហើយដែរបាទនៅឡើយតែយើងរងចាំមើលសាច់ញាតិដែលត្រូវជាគ្រូសា
ជនរងគ្រោះទាំងពីរបាទដើម្បីឲ្យមកដោះស្រាយគ្នាទៅតាមនីតិវិធីជាមួយនឹងបាទករណីចរាចរណ៍ខាងលើនេះបាទបណ្ដាលឲ្យភាគីដែលជាម្ចាស់ម៉ូតូបាទមួយគ្រឿងបានបាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុហើយចំណែកម្នាក់ទៀតគឺរងរបួសយ៉ាងធ្ងន់ធ្ងរបាទប្រិមិត្តយើងឃើញបំណែកម៉ូតូគឺបែកបាក់ខ្ទេចតែម្ដងបាទប្រិមិត្តបាទបាទប្រិមិត្តយើងសូមជួយแชร์ផងណាដើម្បីស្វែងរកសញ្ញារបស់បងគាត់ណាបាទប្រិមិត្តមកខ្ញុំបាទសូមបញ្ជាក់ថាទីតាំងនេះគឺកើតឡើងនៅតាមបណ្ដោយផ្លូវ50ម៉ែត្រណាប្រិមិត្តនឹងឯនៅខាងជើងបាទវត្តធម្មត្រៃបាទចង្ហាយប្រហែលជា213ម៉ែត្រទេប្រិមិត្តបាទនៅខាងជើងវត្តធម្មត្រៃហើយនៅក៏នៅពីខាងត្បូងខ្លងទ្វារវត្តកាពេងប្រហែលជា200ម៉ែត្រជាងដូចគ្នាមកប្រិមិត្តណាប្រិមិត្តយើងស្គាល់ហើយម្ដងនេះប្រិមិត្តយើងជីកបើកបោតាមហ្នឹងយើងស្គាល់ណាបាទម្លុកជនីខាងបូរីភ្នំពេញសុកសានអត់ខ្ញុំបាទសូមបញ្ជាក់ផងដែរថាហេតុការណ៍នេះគឺយើងទទួលបានព័ត៌មានបឋមពីភាគីម៉ូតូដែលបើកបោខាងលើបាទគឺបើកបោអបញ្ច្រាស់ទិសគ្នាប្រិមិត្តស្រាប់តែម្ដងកន្លែងកាត់ហាលគឺម៉ូតូទាំងពីរហ្នឹងមិនដឹងថាយ៉ាងម៉េចទេប្រិមិត្តបបបមុខគ្នាយ៉ាងពេញនឹងលាន់សូស្នូដោយរន្ទះបាញ់ខែប្រាំងអញ្ចឹងណាប្រិមិត្តណាបាទកាត់ទៅសោះមែនបងប៉ែតពេលកាត់ទៅសោះបងប៉ែតអូខេអូនេះកាមេរ៉ាណាអូកាមេរ៉ាអូក៏នោះអូអត់ទៅបាទប្រិមិត្តយើងខ្ញុំបានសូមបញ្ជាក់ផងដែរថាហេតុការណ៍នេះគឺបានកាត់ឡើងនៅក្នុងទឹកដីបាទសង្កាត់ប្រិសខណ្ឌអង្គរបារីធានីភ្នំពេញប្រិមិត្តយើងបាទហើយចំណែកម៉ូតូប្រិមិត្តយើងឃើញណាគឺខ្ទេចតែម្ដងបាទបំណែកខាងមុខគឺខ្ទេចតែម្ដងបាទគឺជាប្រភេទម៉ូតូបាទ Dream Song 2021ប្រិមិត្តបាទខ្ទេចតែម្ដងបាទប្រិមិត្តយើងឃើញស្ថានភាពម៉ូតូសួរថាឲ្យអ្នកបើកបោរស់យ៉ាងម៉េចប្រិមិត្តគឺខ្ទេចតែម្ដងយើងបានសុំលម្អិតដែរថាគឺហាករណីនេះគឺភាគីម៉ូតូដែលយើងទទួលបានព័ត៌មានបឋមពីប្រជាពលរដ្ឋដែលនៅកន្លែងកើតហេតុគឺបាទម៉ូតូទាំងពីរនេះគឺបើកបញ្ច្រាស់ទិសគ្នាស្រាប់តែមកដល់ចំណុចកាត់ហើយខាងលើក៏បុកគ្នាយ៉ាងពេញទំហឹងបាទបណ្ដាលឲ្យភាគីដែលជីកអ្នកបើកបងម៉ូតូទាំងពីរគ្រឿងហ្នឹងគឺបាទដបងឡាយគឺយើងឃើញថាគាត់នៅមានដង្ហើមណាប្រិមិត្តស្រាប់តែ10នាទី15នាទីក្រោយមកក៏គាត់បានបាត់បង់ជីវិតម្នាក់ហើយម្នាក់ទៀតរងរបួសធ្ងន់បាទព្រាមព្រាមនោះក៏ប្រជាពលរដ្ឋតាក់ទងទៅខាងរថយន្តបាទសង្គ្រោះបន្ទាន់បាទទៅកាត់ដឹកគាត់យកទៅសង្គ្រោះបន្ទាន់ម្នាក់ម្នាក់ទៀតគឺត្រូវបាត់បង់ជីវិតបាទត្រូវរថយន្តសង្គ្រោះបន្ទាន់ហ្នឹងតំណាក់តំណងស្វែងរកអត្តសញ្ញាណដឹកយកទៅបាទស្រុកកំណើតដើម្បីធ្វើបុណ្យទៅតាមប្រពៃណីផងដែរហើយខ្ញុំក៏មិនទាន់លម្អិតបន្ថែមដែរថាជាមួយនឹងករណីនេះគឺមិនទាន់ដឹងថាជនរងគ្រោះដែលបានបាត់បង់អាយុជីវិតខាងលើនេះគឺគាត់មានស្រុកកំណើតនៅខាងណានោះទេបាទប្រិមិត្តយើងព្រោះនៅតំបន់នេះងងឹតមែនទែនបាទមិនសូវមានភ្លើងណារងឹតតិចប្រិមិត្តបាទកាត់មកលើយុគថ្ងៃ15/4/2020បាទប្រិមិត្តយើងបើកបងនៅតាមដងផ្លូវនេះយើងឃើញថាតាមដងផ្លូវនេះបាទបងប្អូនមួយចំនួនឃើញហើយគឺជាក់ស្ដែងប្រិមិត្តយើងបាទកាមេរ៉ាមានអ្នករងរបួសធ្ងន់ទៅណោះរបួសធ្ងន់សន្លប់បានហើយម្នាក់ទៀតបាត់គ្នាមកអូម៉ូតូពីរគ្រឿងគាត់ធ្វើតម្រាបញ្ចាស់ទិសគ្នាក៏យ៉ាងម៉េចទៀតអូចាំទិសគ្នាណោះបាទបាទបាទប្រិមិត្តទោះអត់ទិសជើងបាទបាទប្រិមិត្តយើងបាទសូមជួយសេរទាំងអស់គ្នាណាប្រិមិត្តហៅពជាអសូរមែនទែនជាមួយនឹងមកកណីខាងលើនេះយើងឃើញហើយស្ថានភាពការបុកពេញទំហឹងបាទយើងឃើញហើយបាទបុកសាហាវមែនទេបាទគឺខ្ទេចតែម្ដងបាទមិនដឹងថាបើកបងក្នុងលឿនប៉ុណ្ណាទេខ្ទេចតែម្ដងបំណែកខាងមុខគឺខ្ទេចតែម្ដងបាទ2021បាទត្រឹម2021បងប្អូនយើងបាទកម្មប្រទេសពណ៌សណាបាទបាទប្រិមិត្តយើងសូមជួយគ្នាទាំងអស់គ្នាបាទយើងឃើញហើយស្ថានភាពការបើកនេះមិនដឹងថាល្បឿនលឿនកម្រិតណានេះប្រិមិត្តគឺខ្ទេចតែម្ដងបាទខាងមុខបាទបាទប្រិមិត្តយើងបាទខ្ទេចតែម្ដងមកកំណត់មុខ21នេះគឺថាមានឆ្លាតលេខបាទព្រៃវែងបកណ្ណមកខ្ទេចតែម្ដងបាទប្រិមិត្តជនយើងឃើញហើយបំណែកម៉ូតូខាងមុខគឺខ្ទេចបាល់តែម្ដងហើយយើងឃើញថាស្ថានភាពមុខនេះគឺមិនមែនបើកក្នុងល្បឿនតិចទេប្រិមិត្តគឺបើកលឿនមែនទែនបាទបណ្ដាលឲ្យពីដែលជាម្ចាស់ម៉ូតូបើកខាងគឺបាទ
បាត់បង់អាជីវិតនៅនឹងកន្លែងកណ្ដាលគាត់ទេបងតាមពិតការនេះតាមពុញអេខ្ញុំបាត់បាត់ទៅដល់ទៅទៅយូរមានតែប្រហែលមកដល់ដូចចង់បីប្រហែលនឹងគុំបុកផង3ហ្នឹងតែខ្ញុំដាក់ទៅព្រាមតាមបងមែនទេបងបង19គាត់ថានៅជិតដៃអូនណោះដល់ពេលខ្ញុំមើលខ្ញុំគប់ពេលនេះមកគេប្រាប់ថាហេមិនមុខដៃអូននេះគេថាឡៃបុកខ្មួយខ្ញុំស្លាប់ពីមុនណៃនេះអាហ្នឹងខ្មួយញោមអាហ្នឹងបាទទាំងអស់គ្នាតែម្ដងបាទប្រាប់ដល់កាយបរិយដូចនេះដូចនេះបាទបងបងបងតាមមកទៅនេះនេះណាបងបាទបាទកង់មកក្រុមតិចអស់រលីងតែបងឯងញ៉ាំពេលអត់យកភ្លើងមកបាទប្រិមិត្តយើងសូមជួយសែទាំងអស់គ្នាណាប្រិមិត្តណាយើងឃើញស្ថានភាពចរាចរណ៍ខាងលើគឺពុតជារន្ធត់មែនទែនបាទជាមួយនឹងករណីនេះគឺយើងឃើញថាស្ថានភាពការបើកបរបកគាត់គឺបកគាត់បើកបរបញ្ច្រាស់ទីគ្នាហើយស្រាប់តែមកដល់ចំណុចកាត់ហើយខាងលើក៏បានបន្លាស់គ្នាយ៉ាងពេញតម្រឹងបណ្ដាលឲ្យភាគីមកខាងគឺរងរបួសបាទសន្លប់នៅនឹងកន្លែងកាត់ហើយតតែម្ដងហើយចំណាយអាម្នាក់ទៀតគឺបាទស្លាប់បាត់បង់ជីវិតនៅក្នុងគ្រោះឈាមយ៉ាងអាណ័យអធមបាទប្រិមិត្តទៅអ្នកជនបាទព្រមនោះក៏ប្រជាពលរដ្ឋយើងបានតំណាងទៅខាងកម្លាំងជំនាញផ្នែកចរាចរណ៍ឬជាកម្លាំងប៉ោះនគរបាលរដ្ឋបាលដែលលោកប្រចាំការនៅទីនេះផ្ទាល់លោកបានធ្វើការបោះវិញបាទនឹងរៀបចំមើលដកម៉ូតូមកខាងទីទួលមានសុវត្ថិភាពនៅបំណែកផ្លូវខាងស្ដាំនេះដើម្បីបញ្ជាការកោះស្ទះឬជាចរាចរណ៍ផ្សេងៗកើតឡើងមានឲ្យយថាហេតុណាមួយដើម្បីព្រមទៅជនអ្នកជនបាទសូមជួយសែនអ្នកគ្នាណាព្រមណាបាទខ្ញុំបានសូមបញ្ជាក់មកដែរថាម៉ូតូដែលបាទជាបាទម៉ូតូដែលបកកហេតុដែលបុកគ្នាយ៉ាងពេញនឹងហឹងនេះយើងសូមបញ្ជាក់ថាគឺជាប្រភេទម៉ូតូទ្រីមសង2021ដែលពាក់ស្លាកលេខបាទប្រៃវែង 1T បាទ 8694 ណាប្រិមិត្តសូមជួយសេះទាំងអស់គ្នាណាប្រិមិត្តយ៉ាងមិនសេះរោសាច់ញាតិរបស់គាត់ដែលបាទជួយរកគ្រូម្នាក់ដែលត្រូវរងរបួសស្លប់នៅនឹងកន្លែងកើតហេតុតតែម្ដងបាទយើងឃើញអំពីបំណែកម៉ូតូការបែកបាក់គឺខ្ទេចតែម្ដងបាទប្រិមិត្តបាទយើងកាលណាយើងឃើញស្ថានភាពម៉ូតូប្រិមិត្តណាយើងសម័យឃើញថាมันសង្ឃឹមណាស់ដែលថារស់សំបីតែអាបំណែកខាងក្រោមគឺយ៉ាន់គឺចពោះគឺបាក់តិចម្ដងបាទប្រិមិត្តបាទបាក់តិចម្ដងបាទលេយលៀនពវៀនជិះមកខាងក្រៅណាប្រិមិត្តនេះបំណែកម៉ូតូទ្រីមសង2021ប្រិមិត្តណាហើយបំណែកម៉ូតូអាវិទនោះមានបាត់ណែអូនបាត់ណែមួយបងបាត់ណែមួយបាទស្រីក៏ប្រើអូនបាទធំដូចជាប្រុសទាំង2បងអញ្ចឹងហ៎បាទប្រុសទាំង2បាទអរគុណខាងណាអូនបាទអាវិទ23បងណាវិទ23បិទ23ណោះបាទបិទ23អូបាទប្រិមិត្តយើងតែយើងទទួលបានក្រុមការងារគាត់នេះយើងឃើញពីបំណែកម៉ូតូអាបិទបាទពណ៌ខ្មៅថ្មីជ្រើងគេម្ដងបាទប្រិមិត្តបាទ2023ហ្នឹងណាគឺខ្ទេចមួយកំណាត់មុខតែម្ដងបាទប្រិមិត្តធ្លាក់ចង្គៀងធ្លាក់កបាំងមកខាងក្រោមណាប្រិមិត្តយើងឃើញហ្នឹងបាទប្រិមិត្តយើងសូមជួយសែនទាំងអស់គ្នាណាប្រិមិត្តណាបាទយើងមិនតន់ដឹងថាសាច់ញាតិរបស់ជនរងគ្រោះតែត្រូវរថយន្តអគ្គីរថយន្តសង្គ្រោះបន្តដែលត្រូវដឹកយកទៅសង្គ្រោះនោះគឺមិនដឹងថាសាច់ញាតិគាត់បានដឹងឬមួយក៏យ៉ាងណាទេយើងចាំលម្អិតបន្ថែមជាមួយនឹងកម្លាំងសមត្ថកិច្ចដែលលោកនៅខាងកាត់ផ្លូវនោះបាទឃើញថាលោកកំពុងតែតាក់ទងទៅដែរឃើញថាចាស់ឆែកមើលពីអត្តសញ្ញាណរបស់ជនរងគ្រោះដែលរងរបួសធ្ងន់បានសន្លប់នៅនឹងកន្លែងបាទបាទខ្ញុំបានសូមបញ្ជាក់ផងដែរថាគឺកាលនេះគឺកាលឡើងនៅតាមបណ្ដោយផ្លូវ50ម៉ែត្រស្ថិតនៅក្នុងទឹកដីសង្កាត់ប្រិសរខណ្ឌអង្គរបាទរាជធានីភ្នំពេញបាទជាមួយនឹងកាលនេះចរាចរណ៍បុកប្រឡាក់គ្នាយ៉ាងពេញទំហឹងបណ្ដាលឲ្យបាទភៀកគីមកខាងរងរបួសបាទយ៉ាងធ្ងន់ធ្ងរចំណាយភៀកគីមកខាងទៀតគឺត្រូវបានបាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុតតែម្ដងប្រិមិត្តបាទអីព័ត៌មានមកថោកខ្ញុំបានសូមបញ្ជាក់ថាភៀកគីទាំងពីរនាក់បើគឺបើកម៉ូតូបាទបញ្ច្រាស់ទិសគ្នាបាទសុទ្ធតែហៅទាំងពីរនាក់ប្រិមិត្តណាបាទបុកអាស្លូនលន់ស្នូដូចរំចាស់បាញ់ខែប្រាំងណាប្រិមិត្តបាទពិតជាអាសូរណាស់បាទសូមជួយរួមអាចារ្យដំណេកទុកអាក្រដោព្រៀមប្រាំយកចំពោះអាគុសានីសោះផងប្រិមិត្តនឹងបាទ
មានស្លាកលេខបាទតាមដានប្រិមិត្តយើងឃើញថាតាមដងផ្លូវនេះបាទរៀងរាល់ថ្ងៃចរាចរណ៍មិនមានញឹកមានទៀនស្ទើរតែ24ម៉ោងទៅហើយបងប្អូនខ្លះគាត់បើកបោមិនគោរពច្បាប់ចរាចរណ៍បាទការបើកបោត្រូវតែមានការយោគយល់គ្រប់ជាការអធិស្ស្រ័យឲ្យគ្នាទៅវិញទៅមកដើម្បីរក្សានៅសុខសវត្ថិភាពទាំងអស់គ្នាបងប្អូនណាកាលណាដែលយើងបើកបោយើងមួយចង់ឈ្នះពីរចង់ឈ្នះគឺតែងតែកាត់មាននៅហានិភ័យផ្សេងៗជាយថាហេតុដូចរូបភាពខាងលើនេះអញ្ចឹងណាប្រិមិត្តហើយយើងឃើញហើយបាទតាមដល់ប្រិមិត្តយើងបាទបាទប្រិមិត្តបាទអរគុណប្រិមិត្តបាទយើងឃើញជាមួយនឹងផ្លាកលេខម៉ូតូដែលបាទវាជាប្រភេទម៉ូតូពីខាងលើគឺបាទពាក់ស្លាកលេខប្រិមិត្តនេះបាទស្លាកលេខកណ្ដាល1AR បាទ1AR0972ប្រិមិត្តបាទហើយបញ្ជាក់បន្ថែមដដែលថាករណីចរាចរណ៍ខាងលើគឺបណ្ដាលឲ្យភាគីម្នាក់គឺបានបាត់បង់ជីវិតនៅនឹងកន្លែងចំណែកបាទម្នាក់ទៀតគឺរងរបួសធ្ងន់បាទប្រិមិត្តទូតអ្នកជនហើយព្រលឹមនោះផងដែរប្រជាពលរដ្ឋនៅនឹងកន្លែងកាត់ហើយក៏ឃើញមានការបុកគ្នាយ៉ាងពេញទំហឹងក៏បានតំណាក់តំណងទៅមន្ត្រីបាទជំនាញបាទប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់អភិសរលោកបានចុះមកដល់ទីតាំងភ្លាមផងដែរបាទលោកធ្វើការវោវៀងក៏ដូចជាគូវាអីផ្សេងៗគឺនៅបំណែកចំហៀងផ្លូវខាងឆ្វេងដៃនេះផងដែរប្រិមិត្តបើយើងចាំគឺនៅខាងលិចផ្លូវបាទចំហៀងខាងលិចបាទដើម្បីលើកម៉ូតូដាក់មកចំហៀងនោះបាទទីទួលមានសមត្ថភាពដើម្បីបញ្ជាក់ការកក់ស្ទះឬជាចរាចរណ៍ផ្សេងៗកើតឡើងដល់ការណាមួយបាទអរគុណប្រិមិត្តយើងហើយយើងក៏នឹងធ្វើការអាប់ដេតបន្ថែមទៀតណាប្រិមិត្តយើងឥឡូវនេះយើងក៏សូមអនុញ្ញាតបិទបញ្ចប់ការ live ប៉ុណ្ណេះហើយប្រិមិត្តយើងបាទសូមជួយ share ទាំងអស់គ្នាណាបាទបាទប្រិមិត្តយើងឃើញហើយជាមួយនឹងស្ថានភាពការបុកប្រលះពេញកំហឹងគឺជាមួយនឹងប្រភេទម៉ូតូត្រីមសង2021បាទតិចម្ដងបាទបំណែកខាងមុខប្រិមិត្តដឹងមកធំបងដឹងមកធំដូចជា2នាក់បងជីម្នាក់មួយទេបាទដឹងអីបងម្នាក់មួយបងណាបាទជីម្នាក់មួយទេអូម៉ូតូជីម្នាក់មួយបាទបងប្អូនយើងហើយបងដៃអូដៃអូបងអរប្រិមិត្តសូមបញ្ជាក់ជូនបងប្អូនយើងណាថាហេតុការណ៍នេះមិនមែនបានកើតឡើងនៅចន្លោះមុខដៃអូនឬក៏នៅខាង Stop Safe Aim ណាប្រិមិត្តគឺកើតឡើងនៅចំណុចកែងនិងបូរីដួងងៀបនៅក្បែរនឹងវត្តធម្មត្រៃផ្ទាល់តែម្ដងណាបងប្អូននៅក្បែរនឹងដីលោមួយកន្លែងបងប្អូនយើងស្គាល់ហើយណាក្បែរនឹងវត្តធម្មត្រៃនៅក្រពីខាងជើងវត្តធម្មត្រៃចម្ងាយ213ម៉ែត្រតែប្រិមិត្តបាទបាទអែម៉ូតូនេះបាទកម្មប្រទេសនេះបាទដល់តែវិញខ្ញុំអូបាទមិនវិញទេបាក់តែម្ដងប្រិមិត្តយើងនេះអ្នកតាក្រុមការងារយើងចាប់រូបភាពនេះបាក់តែម្ដងកម្មប្រទេសពណ៌សនេះណាបាទអែបូមគឺមូលលោបចូលផ្ទះជាមួយនឹងសប៊ីជាមួយនឹងអូគេថាស្ថានភាពការបើកបងគឺមានលម្អឿនយឺតទេបាទមិនយឺតទេអូនហើយបាទលឿនមែនទែនបាទលៀនពវៀនចេញមកខាងក្រៅសំបីតែចំពោះគឺបាក់តិចម្ដងអាសួរថាជីនេះចំពោះឲ្យបងមកខ្ទេចហ្នឹងបាទចំពោះឲ្យបងខ្ទេចម្ដងនេះប្រិមិត្តយើងម៉ូតូត្រីមសងបាក់តិចម្ដង021ហើយ021 21 21 023ពណ៌ខ្មៅទៀតបាទតិចបាទអ្នកអស់គ្នាទេបាទហើយបាទគឺយើងឃើញបំណែកបាទម៉ូតូខ្ទេចរេខ្សែពេញផ្លូវតែម្ដងអរគុណណាប្រិមិត្តយើងហើយហើយយើងដឹងយើងឃើញពីអីវ៉ាន់របស់គាត់គឺដូចជាមានធុងទឹកទេប្រិមិត្តដូចមានធុងទឹកទេណាប្រិមិត្តណាបាទមានកាតូទឹកកាតូអីទៀតហើយគាត់ចេញមកធ្វើការអើបាទខ្វាច់គាត់ចេញមកធ្វើការគាត់មានកាតូទឹកកាតូអីទៀតគេទៀតរែងបាយពេញផ្លូវតែម្ដងបាទនេះឃើញមានកាតូទឹកមានអីបាទមានកាតូទឹកទៀតប្រិមិត្តហើយគេគាត់ចេញមកធ្វើការប្រិមិត្តបាទសូមជួយសារទាំងអស់គ្នាណាប្រិមិត្តណាបាទពុតជាអសូរហ្នឹងអត់ឲ្យតមែនទែនជាមួយនឹងហេតុការណ៍នេះប្រិមិត្តយើងបាក់តិចតែម្ដងបាទក៏បាំងឲ្យបំដែកខាងមុខបាទតិចតែម្ដងបាទអរគុណប្រិមិត្តយើងបាទហេតុការណ៍នេះគឺដើមឡើងពីការបើកបោមិន
មានការយោគយល់បាទបើកបោកក្នុងល្បឿនលឿនដោយហោប្រិមិត្តយើងឃើញហើយស្ថានភាពអំណាចម៉ូតូនិងក្រុមការខូចខាតរឿងម៉ូតូទាំងពីរគ្រឿងបើម៉ូតូទ្រីមសង2021និងម៉ូតូប៊ីតបាទ2023ពណ៌ខ្មៅនេះគឺរងការខូចខាតស្ទើរតែទាំងស្រុងមើលលេងចង់យល់បំណែកខាងមុខប្រិមិត្តជននិកជនបាទគណៈនេះយើងមិនទាន់ធ្វើការអាប់ដេតដល់ឡាយទេរងចាំមកកម្លាំងជំនាញលោកកំពុងតែឆែកមើលពីអត្តសញ្ញាណផ្សេងៗដែលត្រូវនឹងដំណាក់ដំណងទៅគ្រូសាជួនក្នុងគ្រូដែលរងរបួសធ្ងន់ត្រូវរយុនបាទ clinic ដឹកទៅសង្គ្រោះមិនទាន់ទៅហើយណាប្រិមិត្តបាទខ្ញុំបានសូមបញ្ជាក់បន្ថែមទៀតផងដែរថាហេតុការណ៍នេះគឺកើតឡើងនៅគណៈវេលាម៉ោងបាទ9:05 នាទីបាទយប់ថ្ងៃទី19ខែឧសភាឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវ50ម៉ែត្រប្រិមិត្តបាទអាកាយនឹងបូរីឌូងងារទៅផ្ទាល់តែម្ដងបាទប្រិមិត្តយើងបាទអរគុណបាទបាទនៅផ្លូវ30ម៉ែត្រណាផ្លូវ50ម៉ែត្រអូនសុំផ្លូវ50ម៉ែត្របាទនៅខាងត្បូងខាងជើងនឹងវត្តធម្មត្រៃណាកែងនឹងផ្លូវបុកទៅបរិសន្ធភាព2ប្រិមិត្តបាទតែស្ថិតនៅក្នុងទឹកដីសង្កាត់ព្រៃសខណ្ឌអង្គរបារីទីភ្នំពេញប្រិមិត្តអរគុណប្រិមិត្តយើងគណៈវិនិច្ឆ័យផងដែរវត្តមានខ្ញុំអាកាមេរ៉ា M69 ក៏សូមអនុញ្ញាតបិទចប់ការ live បែបនេះរកការថែបាយលើលោះឬក៏ខ្វះខាតដោយប្រការណាមួយសូមអធិស្ឋានផងដែរព្រោះយើងឃើញថាតំបន់នេះគឺងងឹតមែនទែនបាទងងឹតតិចអញ្ចឹងយើងមិនអាចផ្ដល់រូបភាពឲ្យបានច្បាស់នឹងគ្លីចឹងទេប្រិមិត្តសូមអធិស្ឋានផងដែរបាទមានអ្វីបន្ថែមយើងនឹងធ្វើការ update ជូនណានៅលើគេហទំព័របាទសារព័ត៌មានបសក្តិថ្មីជាបន្តទៀតអរគុណមែនទែនប្រិមិត្តយើងដែលតែងតែគ្រប់គ្រងនឹងតាមដានរកការផ្សាយបន្តបន្តជាមួយនឹងអង្គភាពយើងដែលជួបនៅរឿងរ៉ាវអយុធធររោងការគៀតសង្កត់បាទរំលោភបំពានឬក្តីណាមួយចង់ពឹងឲ្យអង្គភាពយើងខ្ញុំធ្វើការផ្សាយជូនគុំភ្លេចណាបាទតំណាក់តំណងមកអង្គភាពយើងខ្ញុំដោយផ្ទាល់យើងខ្ញុំនឹងធ្វើការផ្សាយជូនដល់អស់លោកអ្នកបាទអរគុណច្រើន